បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន Channel សមាគម YouTube កម្ពុជាបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងបាទអរគុណបាទថ្ងៃនេះខ្ញុំសូមបង្ហាញនៅ4 Channel សម្រាប់បងប្អូនទាំងអស់គ្នាដើម្បីជោគជ័យនៅលើ 1,000 Subscribe ទាំងអស់គ្នាក៏ដូចជាយើងទទួលបាននៅមិត្តភ័ក្ដិថ្មីថ្មីនៅលើបណ្ដាញសង្គម YouTube មួយនេះបាទអរគុណច្រើនអញ្ចឹងតកតោនឹងការសិក្សាពាក់ព័ន្ធ YouTube បងប្អូនអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបានបន្តមកទៀតសូមចូលមកកាន់ Playlist ហើយបងប្អូនគ្នាសូមជ្រើសរើសដោយខ្លួនឯងបាទចង់សិក្សាពីអ្វីបើសិនជាបងប្អូនគ្នាពាក់ព័ន្ធនឹងប្រើការប្រើប្រាស់កុំព្យូទ័រសូមចូលមកកាន់ Playlist កុំព្យូទ័របើសិនជាបងប្អូនទាំងអស់គ្នាប្រើប្រាស់ទូរស័ព្ទដៃសូមចូលមកកាន់ Playlist ទូរស័ព្ទដៃបាទខ្ញុំបែងចែកពីរនឹងដាច់ពីគ្នាប៉ុន្តែភាគច្រើនគឺទូកុំព្យូទ័រវាគ្រប់គ្រងខ្លាំងជាងអញ្ចឹងបងប្អូនគ្នាដែលប្រើទូរស័ព្ទដៃជាមូលដ្ឋានគ្រឹះបន្តមកទៀតបងប្អូនគ្នាសូមមើលកុំព្យូទ័រវិញបាទទម្រង់ដូចគ្នាបងប្អូនណាព្រោះនៅពេលដែលយើងប្រើប្រាស់ទូរស័ព្ទដៃក៏យើងត្រូវតែទៀមទាឲ្យត្រូវនឹងទម្រង់កុំព្យូទ័រដែរបាទអរគុណច្រើនហើយមាន playlist ផ្សេងៗទៀតបងប្អូនអាចស្អែកបានបាទថ្ងៃនេះខ្ញុំសូមបង្ហាញ4 Channel សម្រាប់បងប្អូនអរគ្នាបាទឈ្មោះទី1គឺ Visa Single អូ Visa Single បាទ Visa Single គឺជា Channel មួយដែលបង្ហាញពីអ្វីបងប្អូនគ្នាគឺ Health and Beauty for Everybody បាទគឺបង្ហាញពាក់ព័ន្ធនឹងបាទពាក់ព័ន្ធនឹងសុខភាពនិង Beauty បាទសម្រស់ណាបងប្អូនគ្នាអញ្ចឹងបងប្អូនគ្នាដែលចង់សិក្សាក៏ដូចជាចង់គេហៅបែបធម្មជាតិបងប្អូនគ្នាអាចចូលមកកាន់ Channel Visa Single បានបាទ Visa Single អានេះ underscore បងប្អូនគ្នាណាខ្លាចវាយ Channel ឈ្មោះគាត់អត់ត្រូវនេះ underscore អញ្ចឹងទើបចេញមកបងប្អូនណាអូខេបាទនេះ Visa ហើយ underscore អាខាងក្រោមណាហើយ Single អញ្ចឹងគឺ Channel គាត់បង្ហាញពាក់ព័ន្ធនឹងសុខភាពនិងសម្រស់បែបធម្មជាតិបងប្អូនគ្នាប៉ុន្តែសូមប្រាប់ណាបើសិនជាមានករណីយកភ្លេងពី YouTube Library ក៏ដោយសូមដាក់ប្រភពនៃបទចម្រៀងផងបាទគេហៅថា credit credit ម្ចាស់ដើមណាអញ្ចឹងកន្លែង description សូមដាក់ថា music ចុច2 YouTube Audio Library បាទហ្នឹងគេហៅថា credit អូខេបើសិនជាម្ចាស់ channel បានដឹងឬក៏មានការយកភ្លេងមកពី YouTube អញ្ចឹងសូមដាក់ credit ដើម្បីបង្ការនៅពេលដែលយើងស្នើសុំកុំឲ្យវាប៉ះពាល់ជាមួយនឹង value បាទ policy value ណាគឺហៅថាតម្លៃនៃវីដេអូតម្លៃនៃម្ចាស់ដើមឬក៏បទភ្លេងម្ចាស់ដើមត្រូវតែដាក់ credit ឲ្យគេបាទអរគុណច្រើនអញ្ចឹងបងប្អូនអរគុណដូចគ្នាមិនថា channel ណាដូច channel ណាទេឲ្យតែយកភ្លេងពី YouTube សូមដាក់ចាប់ពីពេលនេះតទៅសូមដាក់ credit ឲ្យទៅកាន់ភ្លេង YouTube សូមដាក់ថា music ចុច2បាទ YouTube library អញ្ចឹងមកគឺ OK ហើយនៅពេលដែលខាង YouTube ត្រួតពិនិត្យគេត្រួតពិនិត្យអញ្ចឹងដែរបាទអរគុណច្រើនអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ Channel Visa Single ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ក៏ដូចជាសិក្សាក៏ដូចយល់ដឹងពាក់ព័ន្ធនឹងការសុខភាពនិងសម្រស់បាទអរគុណច្រើនសង្ឃឹមថាបងប្អូននេះនឹងទទួលបានហើយកុំភ្លេចណាមើលឲ្យបាន3នាទីដល់5នាទីកុំ Click Like Comment Subscribe បាទព្យាយាមមើលមិនឲ្យបានមួយចប់មួយចប់ហើយចាំ Subscribe នៅលើវីដេអូទី2បាទអរគុណច្រើន Channel បន្ទាប់គឺឈ្មោះថា Family Tour បាទ Family Tour គឺជា Channel មួយដែលបង្ហាញពាក់ព័ន្ធនឹងដំណើរកំសាន្តបែបគ្រួសារបាទជារួមទៅគឺនៅពេលដែលយើងមានវីដេអូយើងចេះតែផុសបដាទៅណាថ្ងៃក្រោយទៅវានឹងគង់តែរីកចម្រើនទេលើវិស័យ YouTube យើងមិនដឹងថានៅពេលណាឬក៏ពេលណាទេតែ YouTube គឺអាចរកប្រាក់ចំណូលបន្ថែមពីការធ្វើចំនួនផ្សេងផ្សេងបាទគឺជាការកំសាន្តផងគឺជាការទុកវីដេអូអនុស្សាវរីយ៍ផងដែរតែដូចខ្ញុំផ្ដាំអញ្ចឹងករណីយកភ្លេងពី YouTube សូមដាក់ credit ឲ្យម្ចាស់ដើមបាទបើសិនជាយើងស្គាល់នៅបទចម្រៀងយើងអាចដាក់ឈ្មោះបទចម្រៀងបើសិនជាអាចធីសគឺអាចធីសអ្នកនិពន្ធឬក៏អ្នកច្រៀងនឹងគេដាក់តែម្ដងណាពេលដែលយើងយកភ្លេង YouTube មកគឺយើងដឹងហើយថាឈ្មោះអីឈ្មោះអីអញ្ចឹងយើងដាក់ឲ្យទៅកុំឲ្យខាតពេលនៅពេលដែលយើងស្នើសុំវាមិនអប្រូវបាទអរគុណណាខ្ញុំគាត់ alert ជាប្រចាំពាក់ព័ន្ធនឹងកន្លែង value video បាទអរគុណច្រើនសង្ឃឹមថាបងប្អូនគ្នាទទួលបាន Subscribe ត្រឡប់មកវិញពី Family Tour ទាំងអស់នេះហើយគាំទ្រទាំងអស់នេះដើម្បីជោគជ័យទាំងអស់នេះលើវិស័យ YouTube បាទអរគុណច្រើន Channel បន្ទាប់គឺឈ្មោះថាThe Tour Club បាទ The Tour Club គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងបច្ចេកទេស technical បាទគឺផ្នែកគ្រឿងសំណង់សំទោសព្រឺម៉ាស៊ីនបាទអញ្ចឹងនៅពេលបន្ទាប់គាត់នឹង update ពាក់ព័ន្ធនឹងការហៅ tour មួយមួយតើភាសាអង់គ្លេសហៅអីឬខ្មែរហៅអីអញ្ចឹងជួយជាជំនួយនឹង subtitle បាទអញ្ចឹងគឺល្អមែនទែនសម្រាប់បងប្អូនគ្នាពេលខ្លះក៏ខ្ញុំអត់ស្គាល់ដែរអានឹងគេហៅស្អីផងទិញឧបករណ៍ពេលខ្លះប្រាប់គេអូបងខ្ញុំតង់ទៅឧបករណ៍នេះឧបករណ៍ស្វានប៉ុបវិកម្មវិជ្ជាវិញបាទអត់ដឹងឈ្មោះហៅអីពាក្យបច្ចេកទេសអញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់ពាក់ព័ន្ធនឹងការជួសជុលក៏ដូចជា
អូនេះជាងជួសជុលដល់បងប្អូននេះបាទស្គាល់ជាងជួសជុលមួយតែម្ដងបងប្អូននេះបើសិនជាបងប្អូនមានគេហៅថាជាងដូចគ្នាអាចសួរគ្នាដើម្បីគេហៅថាបដូរបទពិសោធន៍គ្នាទៅវិញទៅមកក៏ដូចជាកើនៅចំណេះផ្នែកបច្ចេកទេសជួសជុលផងដែរបាទអរគុណច្រើន The Tool Club បាទចែករំលែកនេះគឺមិនធម្មតាទេបងប្អូននេះចែករំលែកគេហៅថាបច្ចេកទេសឬក៏ជំនាញផ្ទាល់ខ្លួនតែម្ដងបាទរកស៊ីណាជំនាញរកស៊ីបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគាំទ្រទាំងអស់នេះហើយទទួលបាន Subscribeពីគាត់ទាំងអស់គ្នាណា complete មើលឲ្យបាន5នាទី click like comment ហើយចាំ click subscribe សូមមើលវីដេអូទី1ហើយសូមចូលមក subscribe ចំណែកទីវីដេអូទី2ដើម្បីកុំឲ្យ subscribe បងប្អូនគ្នាបាត់បង់ត្រឡប់ទៅវិញបាទជួនកាលសាប់អត់ជាប់អរគុណច្រើនឆានែលបន្តគឺឈ្មោះថា All Khmer Legend Channel បាទ All Khmer Legend Channel គឺជាឆានែលមួយដែលបង្ហាញពីរឿងនិទានបាទរឿងនិទានណាបែបរឿងព្រេងបាទសូរិយាឃាតច័ន្ទឃាតអាអត់ដែរមើលនេះព្រះច័ន្ទកុមារក៏អត់ដែរមើលដែរខ្ញុំបាទឥឡូវរឿងយើងមានរឿងអីដែលធ្លាប់មើលកាលពីទូចទូចបាទក៏ពើនឹងទន្សាយធ្លាប់ស្ដាប់បាទកូនរៀនដែរបាទភ្នំប្រុសភ្នំស្រីក៏ធ្លាប់ដែរហើយរឿងទន្សាយក៏ធ្លាប់អូនេះជារឿងនិទានល្អសម្រាប់ក្មេងៗបងប្អូនគ្នាណាអឺយូរទូទៅបើសិនជាយើងអត់ចេះច្រៀងអីយើងដាក់មកបត់ទៅបាទដាក់មករឿងឲ្យគាត់ស្ដាប់តែម្ដងបាទមកឲ្យគាត់មើលកុំឲ្យខូចភ្នែកគាត់អញ្ចឹងយើងដាក់មករឿងឲ្យគាត់ស្ដាប់ស្ដាប់ទៅគេងលក់តែម្ដងបាទអរគុណច្រើននេះគឺជាការចែករំលែកមួយល្អសម្រាប់ក្មេងៗក៏ដូចជាបងប្រុសបងស្រីអ៊ុំប្រុសអ៊ុំស្រីដែលគាត់ស្ដាប់ហើយគាត់អាចនិទានឲ្យចៅចៅស្ដាប់នៅពេលដែរគាត់គេងលងលក់ផងដែរបាទបំពេហ្នឹងបំពេបាទល្អមែនទែនសម្រាប់បងប្អូនអរគ្នាអញ្ចឹងកុំភ្លេចគាំទ្រទាំងអស់គ្នានៅលើ Channel All Khmer Legend Channel ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផងនិងទទួលបាននៅរឿងនិទានល្អល្អដើម្បីក្មេងៗអប់រំក្មេងៗផងដែរបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគាំទ្រទាំងអស់គ្នាអរគុណជម្រាបលាបាយបាយជួបគ្នាវីដេអូក្រោយ